បានលូអូនហើយព្រោះណាគេបានគេតាមទៅគេបានណាបានយកទៅទៅឡើងណាអត់យកយកមកទៀតមកអូគាត់ខំទៅណាខ្ញុំទៅសោះទៅមកមកមកយកលឿនមកមនុស្សមួយទៀតហ្នឹងអូនអង្គទៅចូលជើងបាត់មួយអូនហើកមកទៅណាចាប់ទៅវាយលឿនអត់ទេ